ចម្ពោះស្ថាប័នច្បាប់ដែលសម្្រាច់សក្តិ័យទាំងរឿងព្រមតននិងរឿងរដ្ឋភវេនីគឺតុលាការប៉ុន្តែពេលបច្ចុប្បន្នទាំងប្រជាពលរដ្ឋក្រីក្រដែលមានចំនួនដីធ្លីនិងអ្នកដែលមានមុខតំណែងមានមុខមានមាត់ក៏ស្វែងរកកិច្ចអន្តរាគមន៍ពីស្ថាប័នផ្សេងផ្សេងពិសេសសុំការអន្តរាគមន៍ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតុលាការនៅក្នុងប្រទេសកម្ពុជាមាន3ថ្នាក់គឺមានសាលាដំបង តែមាននៅគ្រប់រាជធានីខេត្តមានទុលាការឧធោនិងទុលាការកំពូលក្រៅពីទុលាការជំរះក្តីរឿងក្តីទូទៅសម្រាប់ប្រជាពលរដ្ឋនេះនៅកម្ពុជាក៏មានទុលាការយោធានិងសាលាក្តីផ្នែកក្រហមផងដែរដែលកំពុងដំណើរការនៅពេលបច្ចុប្បន្នបើនិយាយពីរឿងក្តីទូទៅបើសិនជាប្រជាពលរដ្ឋដែលមានវិវាទហើយដោះស្រាយពីអញ្ញាធិការគ្រប់ជាន់ឋាន ហ das ើយនៅមិនតាន់មានការសះជាជាមួយគ្នាទៀតនោះនឹងដំណើរការដល់តុលាការគឺនៅក្នុងដំណាក់កាលសាលាដំបូងក្រោយពីមានការសម្រេចរបស់សាលាដំបូងហើយភៀគីនៅមិនសុខចិត្តអាចទៅសាលាឧទ្ធរហើយបើភៀគីនៅមិនសុខចិត្តទៀតនឹងបន្តទៅតុលាការកំពូលនៅក្នុងដំណាក់កាលតុលាការកំពូលជាសេចក្តីសម្រេចចុងក្រោយបិទការតវ៉ាប៉ុន្តែ បើមានផុសតាងច្បាស់លាស់ជាក់ស្ដែងភ ieck ីនៃចម្លោះក៏នៅតែអាចបដងទាមទារឲ្យមានការសើរើឡើងវិញនៅក្នុងការសម្រេចរបស់តុលាការកំពូលដែរបើនិយាយពីការដោះស្រ័យចម្លោះចាប់ពីអញ្ញាធោភុំឃុំរហូតដល់អញ្ញាធោពពែពន់និងតុលាការគ្រប់ជាន់ថ្នាក់ទៀតនោះគឺមានដំណាក់កាលចរានគូសុំប៉ុន្តែបើមើលពីករណីក្នុងការដោះស្រ័យចម្លោះជាក់ស្ដែង ការស្វែងរកកិច្ចអន្តរាគមនៅតែពេញនិយមគឺពរដ្ឋក្រីក្រដែលមានចំនួនដីធ្លីតែងតែប្រមូលផ្ដុំគ្នាហើយដើរចេញពីផ្ទះឬសហគមន៍របស់ពួកគាត់ធ្វើដំណើរទៅកាន់ក្រសួងដែនដីឬស្ថាប័នពាក់ព័ន្ធផ្សេងផ្សេងទៀតពិសេសគឺផ្ទះរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែម្ដងគឺពួកគាត់មិនបានដើរតាមដំណាក់កាលនៃការដោះស្រាយចំនួនផ្សេងផ្សេងនោះទេករណីខ្លះទៀតអាចថា ដោយសារតែប្រជាពលរដ្ឋមានលុយចំណាយផ្សេងៗរួមទាំងការជួលមេធាវីផងប៉ុន្តែខាងក្រសួងយុតិធ៌មានមេធាវីសម្រាប់ប្រជាពលរដ្ឋដែលมันមានលទ្ធភាពហើយលោកនយោបាយរដ្ឋមន្ត្រីហ៊ុនសែនក៏បានបងកើតក្រមមេធាវីដាក់ឈ្មោះរបស់លោកផ្ទាល់ដែលមានចំនួន153នាក់ហើយគឺប្រើប្រាស់សម្រាប់ជួយអ្នកក្រីក្រតែมันមានលទ្ធភាពជួលមេធាវី ប៉ុន្តែការស្វែងរកកិច្ចអន្តរាគមឬពឹងអ្នកនេះឬពឹងអ្នកនោះជួយនៅតែពេញនិយមដដើការពេញនិយមស្វែងរកកិច្ចអន្តរាគមនេះមិនមែនតែពរដ្ឋក្រីក្រទេគឺអ្នកមានប្រាក់មានអំណាចអ្នកមានបុណ្យស័កឬមានមុខមាត់ល្បីល្បាញនៅតែស្វែងរកកិច្ចអន្តរាគមដូចគ្នាដែរកាលពីសប្តាហ៍មុនតារាចម្រៀងល្បីឈ្មោះមួយរូបលោកព្រាបសវ័តក៏បានដាក់លិខិតទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនសូម អោយជួយអន្តរាគមន៍ករណីជំរុះដីធ្លីទំហំ20ហិកតានៅក្នុងខេត្តមណ្ឌលគិរីជាមួយអ្នកមានអំណាចម្នាក់លោកព្រាបសវ័តជាអ្នកលើបិឈ្មោះក្នុងវិស័យសិល្បៈហើយលោកក៏មានទូនេតិនៅក្នុងกองកម្លាំងប្រដាប់អាវុធម្ដាយរបស់លោកក៏មានទូនេតិនៅក្នុងជាកងកម្លាំងប្រដាប់អាវុធដែរលោកព្រាបសវ័តក៏តែងតែបង្រាញរੂកធតដែលមានពាក់អាវគណៈបកប្រជាជនកម្ពុជាចូលរួមក្នុងកម្មវិធីផ្សេងៗជាមួយគណៈបក កាន់អំណាចនេះហើយក៏មានរੂកធត់ជាមួយថ្នាក់ដឹកនាំពិសេសជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែរក្រៅពីលោកព្រាបសវ័តដាក់សំណើទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យជួយស្វែងរក justition នោះមានការលើកឡើងផ្សេងៗពីគ្នានៅលើបណ្ដាញសង្គមសម្នួរចរានជាងគេសុខថាហេតុអ្វីបានជាលោកព្រាបសវ័តមិនប្តឹងទៅតុលាការឬលោកមិនទុកចិត្តតុលាការតារាប្រ៣ឈ្មោះពឹងទៅនាយករដ្ឋមន្ត្រីចុះអ្នកមិនប្រ៣ឈ្មោះ ពឹងទៅអ្នកណាឬដោយសារតែភាកីមកខាងទៀតជាអ្នកមានអំណាចធំនៅលើ Facebook របស់លោកព្រាបសវ័តมันបានបកស្រាយពីមូលហេតុផ្សេងផ្សេងពាក់ព័ន្ធទៅនឹងការស្នើសុំការអន្តរាគមពីលោកនយុរដ្ឋមន្ត្រីនេះទេចំណែកខាងក្រមការងារ VDR ដែលជាយាមតកតងទៅលោកព្រាបសវ័តតាមរយៈទូរសាពនៅ Facebook ក៏មិនអាចតកតងបានដែរលោកព្រាបសវ័តស្វែងរកកិច្ចអន្តរាគមនេះមិនមែនជាមនុស្សដំបូង ក្នុងចំណោមអ្នកដែលមានប្រាក់មានទុននេះស្វាយរោគកិច្ចអន្តរកម្មដោយមិនឆ្លងកាត់តុលាការនោះទីកាលពីខែឧសភាឆ្នាំ2017លោកហ៊ុនសែនបងប្រុសបងកើតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់ផ្ញើលិខិតរោគកិច្ចអន្តរកម្មដែរដោយលោកចោទថាលោកម៉ាក់ជីតូជាអគ្គស្នងការរងនគរបាលជាតិបានគៀបសង្កត់និងរំលោភយោគដីធ្លីរបស់ក្រមក្រសារបស់លោកប៉ុន្តែលិខិតរបស់លោកហ៊ុនសែន មិនបានផ្ញើទៅប្អូនប្រុសរបស់លោកនោះទេគឺផ្ញើទៅលោកសខេងរដ្ឋមន្ត្រីក្រសួងមហាភ័យក្នុងលិខិតរបស់លោកហ៊ុនសានបានសរសេរថាសូមសំដេចជួយណែនាំឯកឧត្តមមក់ជីតូតែតែងតែការព្យជន់ល្មើសរំលោភយកដីរបស់ខ្ញុំនិងកូនខ្ញុំដែលធ្វើឲ្យបាត់បង់ភាពកក់ក្តៅធ្លាក់ចុះប្រជាប្រយមប័ណ្ណសាមគ្គីផ្ទៃក្នុងជំនឿទុកចិត្តក្នុងជួរគណៈប្រជាជនពិសេស ក្នុងក្រមក្រសួងធនៈដឹកនាំប្រទេសភារយារបស់អង្គាថោងសរ at គឺលោកស្រីទៀវធីតាកាលពីដើមឆ្នាំ2019ក៏បាននាំគ្នាមួយក្រុមទៅប្រហូយូមនៅមុខសាលាដំងរាជធានីភ្នំពេញហើយហៅឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកស្រីប៊ុនរានីឲ្យជួយអន្តរាគមន៍ដោះលែងប្តីរបស់លោកស្រីដោយអះអាងថាមានករធ្លាក់កំហុសហើយចាប់ខ្លួនប្តីរបស់លោកស្រី ករណីទាំងនេះបង្ហាញថាក្នុងស្រទាប់មហាជននៅតែពេញនិយមក្នុងការស្វែងរកកិច្ចអន្តរាគមពេលដែលពួកគេមានវិវាទឬអះអាងថាខ្លួនរងភាពអយុត្តិធម៌រដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាអនុប្រធានគណៈបកប្រជាជនកម្ពុជាលោកសកខេងបានរំលឹកឲ្យមន្ត្រីរៀបចំប្រព័ន្ធយុត្តិធម៌ឲ្យបានល្អព្រោះលោកជឿថាយុត្តិធម៌គឺជាគ្រឹះនៃសន្តិភាពនិងស្ថិរភាពការកសាងការប្រព័ន្ធយុត្តិធម៌ បោះសាងឲ្យដូចណែប៉ុនយុធថតាំងពីលើដល់ក្រោមគឺជាគ្រឹះដ៏សំខាន់ដើម្បីធ្វើឲ្យស្រុកទេសយើងមានស្ថិរភាពមានស្ថិរភាពយូរវែងនេះជាបញ្ហាព្រោះអញ្ចឹងពិសោតនៅលើសកលលោកនេះវាអញ្ចឹងມັນថាតែកម្ពុជាទេអាចធ្លោះបាក់បែកគ្នាខ្លាយទៅជាងគ្រាមនឹងវាទៅពីរឿងអញ្ចឹង លោកសខេងក៏បានរំលឹកប្រាប់មន្ត្រីកុំឲ្យយកកំរូតាមខ្មែរក្រហមដែលធ្វើបាបប្រជាពលរដ្ឋហើយថាជាលទ្ធផលទទួលផលអាក្រក់មកវិញហើយបើធ្វើតាមដោយរបៀបប៉ុលពតយើងដឹកដល់អ្នកនេះហើយគឺមិនខ្ចីស្ដាប់មិនខ្ចីរវល់ពីប្រជាពលរដ្ឋហើយគិតតែពីនອງគ្នាកម្មសំឡាប់កម្មសំឡាប់ប្រជាពលរដ្ឋដល់នឹងខ្យល់អីអត់មានកំភោចហើយលោហោដល់ការសំឡាប់គ្នាឯងដឹកនອງកម្ពុជានោះអញ្ចឹងបាន កាថាកម្មរបស់គាត់ទីបំផុតគាត់ត្រូវតែដួលលំហើយបាក់បែកតិចៗមានសេសសល់អីរូបអាយការបស់គម្រោងយុតិធធពពិភពលោកប្រចាំឆ្នាំ2020បានបង្ហាញថាក្នុងចំណោម128ប្រទេសកម្ពុជាស្ថិតនៅក្នុងចំណាត់ថ្នាក់លេខ127គឺស្ថិតនៅក្នុងចំណាត់ថ្នាក់ប្រទេសដែលមានប្រព័ន្ធយុតិធធពមិនល្អគឺចំណាត់ថ្នាក់ lưu tại Prote Venezuela tại mùi cột.